bị giết hết con. Bạn này nhìn đăng anh. Ôi cha cha bón là lâu ấy sao tình tiết tia đây. Ôi bình ái nó say tế. Ôi thịt to lôi. Ngày nước lông sụp vãi. ខ្ញុំមកចង់ជួយមនុស្សច្រើនជាងពីភាសាគ្នារឿងអីមីងអូកំពុងតែនិយាយគ្នារឿងលាក់សៀលាក់សៀលាក់សៀរឿងអីមីងអូមកគ្នាឯងមុនប៉ាំងមីងថតបានអូលោយយេហើយមីងបានជួយយកទៅពេទ្យអូមីងបានជួយទេមីងរវល់ថតសិនបបៃបំញ៉ាឡៃថតចឹងបើគ្នាងាប់បាត់ទៅគិនមិនហ្មងយើងនិយាយខ្មែរដូចគ្នាត្រូវចេះជួយគ្នាយកគ្នាទៅពេទ្យទៅបើគ្នាស្លាប់ទៅគិនមិនហ្មងមីងទៅថតនឹងឃើញទឹកទឹកតើបើមីងថតអូមែនហើយអ្នកនីយើងអាចជាខ្មែរដូចគ្នាត្រូវចេះជួយគ្នាត្រូវចេះស្រឡាញ់គ្នាមែនហើយក្មួយខ្មែរត្រូវចេះស្រឡាញ់គ្នានិងសាមគ្គីគ្នាចាខ្ញុំដឹងហើយអ៊ំតែខ្ញុំវាចូលចិត្តអាឡាក់សៀឡាក់សៀហ្នឹងហើយអ៊ំកើតអីអ៊ំគាត់ណាចេះតែស្ពឹកដៃស្ពឹកជើងហើយជឿក្បាលមិនបាត់សោះសាយគាត់ប្រាហាបំពន់ស្រ័យសមុទ្រក៏ហាវ៉ៃនេះមើលប៉កែណាអូយព្យាបាលបាត់អីខ្លះក្មួយតរិងរៃរកស្ត្រីស្ពឹកដៃជើងជឿក្បាលនិងជឿសន្លាក់ជាប្រចាំអូយក្មួយចុះរដងបាដល់ជាហ៎មីងអ្នកកើតឬដងបាតប៉ាកែលេខ1ពីមុន3កំប៉ុង114ដុល្លារចុះ24ដុល្លារនៅសល់90ដុល្លារទិញឲ្យលឿនទៅអត់ទាន់គេបញ្ចុះរំលាយហើយចុះបើចង់បានធ្វើម៉េចក្មួយបើចង់បានអាហារបំពន់ស្រ័យសមុទ្រកោះហាវ៉ៃទៀតតងតាមលេខទូរស័ព្ទនេះឬក៏ឆានមកពេកសម្រាប់ធម្មជាតិអូនយ៉ាពុកចង់បានស្រ័យសមុទ្រហ្នឹងចាចាំខ្ញុំខលទៅពុកយីអាស្រ័យសមុទ្រនេះប៉ាកែមែនបើស្ពឹកដៃស្ពឹកជើងអស់លីងអូអ្នកឆ្លាមជីអីអីជីអីនេះហើយចិនសាអេងចណាតណៃដែរខ្ញុំហ៎មករកខ្មៅយ៉ាខ្មៅយ៉ានៅទីអត់កូនខ្ញុំមិននៅទេនៅទៅខ្ញុំមានការអីអ្នកសាអូខ្ញុំមកឲ្យកូនខ្មួយយ៉ាខ្មួយយ៉ាជួយកូនខ្ញុំថ្ងៃមុនអញ្ចឹងខ្មួយយ៉ាមិននៅខ្ញុំទៅណាប្រញាប់ទៅមកអ្នកនៅលេងនេះសិនហើយមានអីលេងផងមិនខ្វះអីលេងទេឲ្យតែអ្នកសាឯងចង់លេងនេះស្រ័យសមុទ្រក៏បានដែរមកអត់គេចាបងចាចាខ្ញុំទៅដល់ហើយអូចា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 អូនអូនមិនចៃបងលើទូរស័ព្ទខ្ញុំឡាយវីដេអូឲ្យគេឡាយសៀឡាយសៀបកនេះណាអលូនឡងបងហាក់ល្បីចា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 ទៅពេលទៅឡាយឡាយសៀឡាយសៀអលូនឡងបងចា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 ល្បីល្បី